សម្ដេចតេជោហ៊ុនសែនខ្ញុំជាមនុស្សដែលមានគុណធម៌ហើយក៏មិនក្បត់អ្នកណាមុនដែរខ្ញុំសុខចិត្តឲ្យគេក្បត់ខ្ញុំមុនសម្ដេចតេជោហ៊ុនសែនថ្លែងថាសម្ដេចមិនក្បត់អ្នកណាមុននោះទេសម្ដេចសុខចិត្តឲ្យគេក្បត់សម្ដេចមុនសម្ដេចបន្តថាកម្ពុជាមិនបានយកប្រជាជននិងប្រទេសថៃធ្វើជាសត្រូវនោះទេប្រសិនបើគេចាត់ទុកថាសម្ដេចជាសត្រូវសម្ដេចគ្មានជម្រើសទេនឹងចាត់ទុកអ្នកជាសត្រូវថ្លែងចេញពីខេត្តព្រះវិហារនាព្រឹកថ្ងៃសុក្រនេះសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាខ្ញុំជាមនុស្សដែលមានគុណធម៌ហើយក៏មិនក្បត់អ្នកណាមុនដែរខ្ញុំសុខចិត្តឲ្យគេក្បត់ខ្ញុំមុនឥឡូវគេក្បត់ខ្ញុំមុនហើយដូច្នេះខ្ញុំត្រូវនិយាយរឿងនេះហើយកុំថាខ្ញុំក្បត់គុណធម៌លោកជំទាវអ៊ុងអ៊ីងនាយករដ្ឋមន្ត្រីថៃខ្ញុំបាត់បង់ការអត់ធ្មត់ចំពោះលោកជំទាវហើយសម្ដេចតេជោហ៊ុនសែនក៏សូមជូនទៅប្រជាពលរដ្ឋថៃប្រជាជនថៃសម្ដេចមិនយកប្រទេសថៃប្រជាជនថៃជាសត្រូវទេប៉ុន្តែប្រទេសថៃមានក្រុមយោធានិងក្រុមអ្នកនយោបាយជ្រុលនិយមមួយចំនួនដែលបង្ករឿងជាមួយកម្ពុជាចង់យកកម្ពុជាជាសត្រូវសម្ដេចតេជោបញ្ជាក់ថាលោកជំទាវអ៊ុងអ៊ីងនាយករដ្ឋមន្ត្រីថៃដើម្បីយកចិត្តសម្ដេចបាននិយាយអាក្រក់ពីមេតបរបស់ខ្លួនប្រាប់សម្ដេចទង្វើនេះបើនៅកម្ពុជាជាអំពើក្បត់ជាតិសម្ដេចក៏បានប្រកាសថាកម្ពុជាមិនអាចធ្វើការជាមួយលោកជំទាវអ៊ុងអ៊ីងនាយករដ្ឋមន្ត្រីថៃបច្ចុប្បន្ននេះកើតទេហើយកម្ពុជានឹងរងចាំធ្វើការជាមួយនាយករដ្ឋមន្ត្រីថៃថ្មី។